វិដេអូសូមបងប្អូនប្រិយមិត្តអ្នកនាងតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តរបទព័ត៌មានពី Channel បបោញូបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃអីយ៉ាចូលដល់ឆ្នាំ2022ភ្លាមអ៊ីវ៉ាទៅលំហែកាយដល់ឆ្នេរសមុទ្របាក់ខ្លងបាត់ដាក់មួយប៉ុស្នេះគឺពិតជាស្រស់ស្អាតខ្លាំងណាស់ដើម្បីឲ្យបានឃើញរូបសម្រស់របស់អ៊ីវ៉ាក៏ដូចជាបានឃើញនៃទឹកតិធភាពពិតជាស្រស់ស្អាតកម្រិតណាស់នៅកោះខ្លងនោះសូមប្រិយមិត្តជួយ Subscribe នឹង Like តាមដើម្បីទួលបានព័ត៌មានមួយនេះកាន់តែលំអិតបន្ថែមពី Channel Papayou កញ្ញាខិនសេនៀតហៅអ៊ីវ៉ាគឺជាតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់ប្រចាំផលិតកម្មសាន់ដេបទជាច្រៀងរបស់កញ្ញាចាបុគ្គលនឹងមានការចូលរួមទស្សនាក៏ដូចជាការឆក់យកបៃដូងអ្នកស្ដាប់ជាច្រៀងមិនចេះធុញថប់ឡើយដូចជាបទចម្រៀងលួងអូនទៅអបមានពេលអ្នកម្ដាយកំសត់ មានអ្វីៗមិនស្មើមានបងស្រឡាញ់គ្នាជាប្រការព្រមទាំងនោះមានប័ណ្ណចម្រៀងជាច្រើនទៀតដែលមិនអីរីអោគឺពិតជាមានអ្នកចូលចិត្តនឹងអ្នកចាគួមត្រូវយ៉ាងខ្លាំងពីបុគ្គលប័ណ្ណចម្រៀងរបស់កញ្ញាអ៊ីវ៉ាផងដែរហើយជាញឹកញយតារាចម្រៀងស្រីរូបនេះតាំងតែបានធ្វើដំណើរកំសាន្តលំហែកាយជាមួយនឹងបងអូនស្រីរបស់ខ្លួនដែលមានឈ្មោះថាខិនសៃអូនទៅកាន់ទីកន្លែងផ្សេងផ្សេងក្នុងឈុតសំលៀកបំពាក់ដូចគ្នាដល់ឆ្នះហ្វេនហ្វេនខ្លះយល់ច្រឡំថា ជាកូនផ្លោះទីដឹងប្រុសមើលទៅមួយផ្លេតពិតជាមានមុខមាត់ដូចគ្នាខ្លាំងណាស់ចំណែកនៅថ្ងៃទី1ខែមករាឆ្នាំ2022នេះភ្លាមស្រាប់តែឃើញតារាស្រីតូចច្រលឹងរូបនេះបានទៅដល់លំហ海កាយដល់ឆ្នេរសមុទ្របាក់ខ្លងខេត្តកោះកងបាត់ដ ah ាយថែមទាំងដាក់ប៉ុន្មានប៉ុននោមសាម៉ុនរំលេចដោយទីសិភាពនៅទីនោះស្រស់ស្អាតនិងស្អាតពិតណាស់ខ្លាំងមែនតើ ឆ្លួតចាររួចឆ្លៀតឱកាសជូនពោហ្វែនហ្វែនយ៉ាងពិសេសនឹងមានន័យថារីករាយឆ្នាំ2022សូមឲ្យរីករាយសុខសប្បាយគ្រប់ក្រុមครូសែមានសុខភាពល្អសំណាំងល្អជោគជ័យគ្រប់ភារកិច្ចកាងារហេងហេងឆ្នាំថ្មីមិននៅស្ងៀមទេឃើញទិដ្ឋភាពនឹងសារជូនពោពីកញ្ញាអីវ៉ាភ្លៀមបណ្ដាញអ្នកគ្រប់ត្រួតក៏ដូចជាមហាជនមួយចំនួនងំគ្នាចាងំគ្នាចូលទៅខមមិនភ្លាតតែម្ដងថា So beautiful so ស្អាតខ្លាំងណាស់ idol ស្អាតណាស់ត្រង់នេះស្អាតមែនលោកអើយអេមរបស់គេណាស់ so beautiful maller ឃើញរូបអញ្ចឹងអញ្ចឹងចង់តែយកទៅដាក់ caption ទេចាសំទោសចង់តែយកទៅដាក់ cover ទេស្អាតមែនទេបងស្រី cut ណាស់ជេជេ so lovely my beautiful sister ប្រំតមានពាក្យបិចសរសើរច្រើនទៀតដែលសរសើរជាមួយនឹងសម្រាប់របស់កញ្ញាអ៊ីវ៉ា នឹងទិដ្ឋភាពដ៏ស្រស់ស្អាតនៅច à បាក់ខ្លងនេះផងដែរសូមប្រចាំមិត្តទស្សនានៅរូបភាពទាំងអស់គ្នាជាមួយ Channel នឹងខ្ញុំថាតាកញ្ញាអ៊ីវ៉ាទៅដល់លីងនៅទីនោះគឺពិតជាមានរូបសម្រស់ស្រស់ស្អាតជាមួយនឹងធម្មជាតិដ៏ស្រស់បំរុងប៉ុណ្ណាសូមប្រចាំមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មានមួយនេះតែកុំភ្លេចក្នុងការចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel នឹងខ្ញុំសូមអរគុណនិងសូមគោរពលា